ยินดีมาดับมุ้ยเนี่ยดับบงระบบกรมแมนเชสเตอร์ยูไนเต็ดก็มีเนี่ยแชมป์ที่อังกฤษนะสายกาเปียก็มีเลนิโยโรมีฮาริมักไวเออร์ฮานึงนูเซียมัสราวีมัมราบุนบ่าคือมีบ่าปตริกโดกูกาซิเมโรยูการ์ดฮานึงเดียกูดลัดประยุทธ์บ่าในขังเลือกคือมีบ่าบรูโน่เฟรนันเดสรัสมุสฮอยแลนด์รวมจุมุยนึงอเลจันโตรกนาโจบ่าสำหรับกรมแมนเชสเตอร์ยูไนเต็ดปรับตำรงเลี้ยงใบบุญใบบ่าดับมือเนี่ยดับบนระบบกรมลียงก็มีเนี่ยจำตีปารีสสายกาปีบุญก็มีนิโคลัสตักลิฟิโกมีนิคาเตมาตาฮานังมิดแลนิเลสผมรับใบก็มีจูดันวอร์ตูดมีโพลมีโตลิโซมาประยุทธ์ในข้างเลือกก็มีอัลมาดามีกิลาโกมีกูเตเซฮานังเจคีบ่าอัดคลาดแมนยูดิแล้วบอลบรูโน่มันชุนโจลมาเอามากระนาโจมันชุนโจลเอายูการ์ดโจลแมนเชสเตอร์ยูไนเต็ดดักบ้านมือกรอบมุนได้มาเนลยูการ์ดบ้ามวยต้นโซนลีกาวาซอดดักมวยโซนได้แต่เลยเชลซีแมนยูสุดโจเลยเชลซีแต่นาววิ่งใส่เด็กยำเลยบ้าสบายจัดแมนยูสุดโจลได้ไปกันเลยมาเมื่อเชลซีก็ไปนักตีโจลพลัวนาบัดเน่เราการบรรจุบาลโจลมายูการ์ดไม่ได้ไอ้เด้โอ้ว่าเราอ่ะบ้าเรามากรอบนี่คือได้สะอาดนะยูการ์ดไม่ได้ไอ้ยากุดบ้ากัดโจลไปกันนะโจยูการ์ดเตี้ยปึ้งมาจึงช่วยลัวกรอบนอมมุกตะลือกรมบ่าโอลัมปิกลียงบ่าสเปอร์โซนสมาร์ตอนเป็นกรอบตีไอ้ยามาจึงช่วยอัดโจทีเดียบ่าบิ๊กปีกรอบกาซิเมโรแน่บิ๊กปีกรอบมาสำหรับใบซาแต่ปีกรอบยับตามมาลียงน่าสุดโจจำกูได้แต่เตี้ยจังบานปีกีฬาก็แบบเปรีเนี่ยจำตีมันก็น่าโจตีเองก็น่าโจเป็นชุนโจลกราวอีกอะไรนี่เฉาะโยบบอลหากกระโดดบอลบีฮอยแลนด์เป็นชุนมากราวตัวช่วยบัญจับอะไรการเป็นชุนบอลมาเอาสะอาดได้แต่ตัวบอลนี่อัดบอลรอปีศาจเดียกูดลแต่มันก็บอลโอ้ดาวจิงบานยิมตาติดแบบโอนั่นน่ะไอ้ยาบกพลังวิ่งมาสำหรับลียงบิโจลบิสมามาเวลบายมาจุ่มล้อนะเอาการบอลลียงเอาการสุดช่วยโอ้น่าสังกรูบ้านกัดโจขนมตัวมันกาเตรุนกรายบานบาลบิบรูโนตัวมันพลาวมาช่วยได้บาจิมุนอะไรจันโตรกันนาโจอัดตัวอันตีว่าแล้วลึกมาขลือเอามาบรูโนว้าวมาเจิมกับจันอัดโจเลยบ่าโอ้ยไปโจลงไงยาสนันตีไอ้เนี่ยมาจึงสดามบ่าบรูโนเฟรนันเดสรบบาตีในโอลตราฟอร์ดสังกรุลียงมันเอาระบบกรอบบาตีพีเดเนี่ยโอ้ยบ่าเปอรีมันไอสังกรุกาวเดยิงตุสนาการลึกบอลมาสะอาดนะบรูโน่ก็มันตกได้กับจันโยโอ้ยบ่าบรูโน่เฟรนันเดสลอยลึกบอลที่ได้บ่าสำหรับกรมแมนเชสเตอร์ยูไนเต็ดปาตริกโดกูเอากันนาโจก็กัดโจลขนมมารัสมุสฮอยแลนด์กับสดัมฮอยแลนด์มาจุดมากรายบรูโน่อัดโจติดโอ้ยบอมโปไหนมาจุดบอลออได้มาบรูโน่ปิโลตัวบอลตุบรูโน่โอ้ยบ่ากองจังบ่ามาเลือกโจลมาข้างเลือเอาการบักกรมแมนยูกันไรนี่แต่ไอเดียโกได้ลดสุดมาจึงดำปีกรอบตัวหนึ่งโซนโจลแมนเชสเตอร์ยูไนเต็ด
đã ban pi son từ lờiក្រុម Lyon បាទភាគរយខ្ពស់ណាស់ដែល Man U ឡើងទៅកាន់វគ្គ semi final លើកមកខាងលើដែលលត់ពាំងដួលផងអីផងអញ្ញាកដាលអត់ថាអីមកជើងស្ដាំមកភ្លឹបបាទពីខ្សែការពារស្លាប់ស្ដាំឌៀគូដែលលត់អត់មានការរំខានអីទេបាទដែលលត់យកបាល់បានដល់លត់សុទ្ធមិនចូលទីមកជើងស្ដាំមកភ្លក់បាទប៊ីសតែនឹងមិនចូលទៅទៀតបាទបាទ2-0បាទបងប្អូនដែលស្រឡាញ់ Man U នេះគឺញឹមល្មមមកញឹមបានហើយជាពិសេសព្រមរបស់ក្រុម Manchester United លើកបានបាល់ពីកណាជូឲ្យមក Højlund លើកមកឆ្វេងដៃឲ្យមកអាលិចចន្ទ្រកណាជូមួយស្មើកັບមួយសិនកណាជូអត់ចូលទេអូបាល់នេះវាហួសហេតុហើយល្អពេកហើយបាទនៅទៀតនេះមើលទៅតំណងក្របបាល់នៅទៀតបាទបងប្អូនណែកັບដាច់ស្អាតពេកហើយសេរីភាពសុទ្ធណាឲ្យពូនឿនសុទ្ធក៏ចូលដែរបាល់នេះទៅពូនឿនសុទ្ធ10ដងចូលទាំង10នេះកណាចូលស្ដាយណាស់លោកហើយបាទងាយមានបាល់ចឹងទេការលើកចូលកន្លែងនេះទាំងតែចូលក្នុងអាយ៉ាចូលនោះលីយ៉ុងដាក់បានមកគ្រាប់វិញបាទសរុប2ជើង3-9អូណាណាសង្គ្រោះបានបាទ1-2មកក្បាលនេះស្អាតហើយច្រឹមមកគ្រាប់មកវិញពីលីយ៉ុងណែអូណាណាឈរមើលជាប់តែហ្មងទៅទៀតហើយសម្រាប់លីយ៉ុងមកជើងស្ដាំមកផ្លាតមកទប់បាល់របូតពី Bruno មកជើងស្ដាំទៅចម្ងាយអូណាណាសង្គ្រោះហើយក៏ទាត់មកជើងឃ្លៀអូញ៉ៃណាបានបាល់រត់ទាត់ឃ្លៀចេញទៅខាងក្រៅអត់តន្តរាឆ្ងាយទេបាទអាយ៉ាទៅវិញហើយឲ្យលឿនបន្តិចកណាចូលអាលិចចន្ទ្រកណាចូលអំបិលលេនីយ៉ូរ៉ូបាត់ដួលហើយក៏នៅតែផ្ដួលខ្លួនតែតបាល់ឲ្យមកជើងនេះចំក្បាលមែននេះអូណាណាសង្គ្រោះកន្លែងនេះគឺល្អណាស់នៅមកជើងនេះស្អាតអូណាណាផ្ទះចេញបានលើកចូលពីលីយ៉ុងអាយ៉ាតតមកជើងស្ដាំថាផ្ទះចេញថែមឆ្វេងចូលពីស្មើចាប់ Man U ពីស្មើបាត់អើយដល់កយថែមមកមែនអូណាណាសង្គ្រោះអត់បានទេទប់មិនជាប់មែនណាណែយើងទស្សនាទាញឆ្វេងទាញស្ដាំកັບស្ដាំល្អលើកចូលមកតតមកជើងស្ដាំមកក៏ថែមមកជើងមកចូលបាត់អីហ្នឹងបើតនេះមិនចូលក៏នៅតែចូលដែរកន្លែងមុននោះពីស្មើបាត់ហើយចូលតាំងពីដើមឡើយមិនមែនត្រឹមតែនេះទេណែកន្លែងនេះចូលទៅផ្ទះពីក្នុងមកវិញបាទឥឡូវយើងទស្សនាបន្តសំណុកទៅពីតំបន់ស្លាបឆ្វេងរបស់ក្រុមលីយ៉ុងបាទស្រូចូលប៉ះឆ្វេងដៃទៅហើយបាទឱកាសរបស់ក្រុមលីយ៉ុងកន្លែងនេះទាញមីគូតាត់សេអូចូល3-2លីយ៉ុងដាក់ Man U 3-2ដល់កលេចសាន់ត្រេឡាកាសេតបាទសិតតែគោរពគ្នាទៀតតែធ្លាក់ទៅចូលចឹងហើយ
នាំមុខគេ2-0ឥឡូវគេដាក់បាន3មកវិញទម្លាក់អូណាណាចូលមើលអត់លូតផ្ទះផងអត់លូតផ្ទះបាល់មើលនេះសុទ្ធចូលស្រួលពីលើតបលទូកបាល់នេះលើតបលទូកមិនក្នុងប្រអប់ណាអូសុទ្ធក្នុងប្រអប់តែរឿងឆ្ងាយដែរអូណាណាឈរមើលបាល់ចូលទីរូបភាពកន្លែងនេះអូបែរទាំងទីទៀតសង្ស័យលោកឈរAlexandre Lacazette ប្រេហើយបាទគ្រាប់បាល់ទី4របស់ Man U លីយ៉ុង Lacazette 4គ្រាប់ទល់នឹង2ចាប់ហើយគ្មានក្តីសង្ឃឹមដែលតបតវិញបានទេចុងម៉ោងសល់តិចតួចចឹងរដូវកាលនេះមានតែបាសេឡូណាទេมันលឿនរឿងមកទៀតឥឡូវចុងម៉ោងក៏លេងល្អដែរចាប់ហើយដាច់យប់ជាមួយ Man U ហើយក៏ខូចចិត្តជាមួយ Man U លើកចូលឱកាសរបស់ក្រុម Man U ទៅហើយអត់បានទៀតអត់លិតអញ្ញាក្រាលអត់ពីនេះទេចាំទៅយើងខ្ញុំស្ដាប់ VR ខ្ញុំមើលមិនច្បាស់អញ្ញាក្រាលអូប៉េវិញឲ្យប៉េវិញមកទស្សនាទៅទាត់ជើងកាស៊ីមីរ៉ូអត់ត្រូវបាល់ផង Bruno Fernandes ដកដង្ហើមធំBruno គ្រាប់បាល់សំខាន់ណាស់ណា Bruno សូតចូលបាន3ទល់នឹង4នៅសល់ពេលវេលាប្រហែលជានេះ7 8នាទីទៀត6 7នាទីទៀតបាទអញ្ចឹងអាច Man U តាមបានមកគ្រាប់ទៀតមកគឺអាចនឹងទាត់ពេលនាទីកាត់ក្តីបាទសូមមកគ្រាប់ទៀតមក Man Uវេទនាណាមើលទៅពេលនាទីកន្លែងនេះគឺល្អអ្នកចាំទីបើពើរីមិនអាចសម្រួលបានទេនៅតែបន្តដាក់គំនាបពីសំណាក់ក្រុម3សាយក្រមស្លាប់ឆ្វេងក្រោកចូលទៀតហើយទាត់ឃ្លៀហើយក៏ទាត់ស្ដាមអត់ចូលទេ Bruno Fernandes ទប់បាល់នៅមួយជើងវ៉ូឡេពីលើតបលទូកមកជើងស្ដាំនេះអូយកោងចាញ់បាទបញ្ចំគូដៅដល់ចូលអ្នកចាំទីឈរមើលមិនយូវីបកបានចុងម៉ោងនេះទៀតអានឹងថែមអត់ថែមម៉ោងអីទៀតទេគឺពេលនាទីទៅមកអាយ៉ាឱកាសចូល4ស្មើ4ទល់នឹង4 Manchester United ដោយកូប៊ីម៉ៃនូសុទ្ធមួយជើងស្ដាំបានយ៉ាងល្អលីយ៉ុងនាំមុខគេដល់ទៅ 4-2 មកផ្លែតឲ្យ Man U ដាក់បាន2វិញជូចត់ទៅជូចត់មកទេបាទម្យ៉ាងម្នាក់ទេណែមកជើងស្ដាំភ្លក់ Bruno រុញចូលវាយកែងកូប៊ីម៉ៃនូពឹងភ្លក់ណែទំជាមកបានលេងឥឡូវសុទ្ធមកចូលទីបើទៅលើក្រុមលីយ៉ុងបានបាទគ្រាប់ទី4ឲ្យ Man U ជាក្តីសង្ឃឹមបានបន្តដង្ហើមលេងនៅវគ្គនៅ semi final ឥឡូវបាន4ស្មើជ្រុលចឹងហើយល្អណាស់អីមើលលើកទឹកចិត្ត fan បាទលើកចូលតែមួយក្បាលវ៉ាវ Harry Maguire ចូលវ៉ាវ unbelievable លយណាស់ Manchester United ធ្វើបានហើយ
ចូល5គ្រាប់ទល់នឹង4សរុប2ជើង7ទល់នឹង6 Manchester United នាំឲ្យបងប្អូនយើងដែលស្រឡាញ់ Man U មានស្នាមញញឹមមកផ្លែត3គ្រាប់5ទល់នឹង4លយណាបាទដោយឲ្យលីយ៉ុងដាក់4គ្រាប់ឥឡូវដាក់បាន3មកវិញទៀត5ទល់នឹង4បាទច្រើនមែនទេមកក្បាលនេះគឺចូលទីបានយ៉ាងល្អពីសម្រាប់ខ្សែការពារ Harry Maguire តែបញ្ចូលទីអូឡើងទៅមកមេក្លោកក្រាន់បើមេ Harry Maguire ជាអ្នកតែផ្ដាច់បាលីយ៉ុង Robben Amorim ខ្ញុំសប្បាយចិត្តលីយ៉ុងកាតក្រហមកុំកាតក្រហមលេងពីណាលីយ៉ុងទៀតនេះអញ្ញាកដាភ្លុំកញ្ចែបញ្ចប់ការប្រកួតជាផ្លូវការអបអរសាទរ Manchester United ឡើងទៅកាន់វគ្គ semi final ដោយគុណសម្បត្តិដ៏ធំពីសំណាក់ Harry Maguire តែបញ្ចូលទីចុងម៉ោងគ្រាប់ទី5ឲ្យមកខាងក្រុមបិសាចក្រហម Manchester United